Ông quý chó. Ông chúng mình đã phát to cái tầm ra cả nền tệ thị sản là cả. Bắt đầu được cả chúng từ thả bình nhà rộng ổn đại chiết đồng bởi phần to cả tăng xâm lụt đến đầu dịp của xã xây. Thank you, Mr. President. Let me turn to another subject. I want to talk a little bit with you about the Vietnamese prisoners at S21 and instructions you've received relating to that. Were there prisoners at S21 with Vietnamese? Để chấp ban tầm bông nó cứ chứ mà. Vũ Đình Ngò vì đám thì chỉ thể hiện là thiêu kỳ. Bạn này đã thể hiện rõ xa thiên nạ rõ Việt Nam. Bọn nguyên giao thí, nguyên nhàng thiếu hình nguyên cao kỳ. Đấy đọc ra mong một thứ chỉ thể hiện rõ bỏ. Dường hai thật thể hiện biết bao nhiêu công nghe đấy chứ. Ai trời khmai chấp bàn, được thay bằng muối, mẹ cà ra, mà bọn bằng buôn rồi, phát sập bằng bay, anh nó muốn kia ai khẩm chăm chấp bàn. Bên là ngay. Đại miễn bình chia bì lơ, đòi lại thì hiện dốn á, ắt xu vô sợi tràn đề. Xu đậm bay ai tự tù sổ, ta dụ viên nó mọi khiến biến trật đầy khmai. Vô bà tích Campuchia đặt cho xa hạ bọn anh lưu chấn. Hỏi ai này dễ ở xưa tới thọt xâm lên xài tâm vật chủ. Mà tính ở bàn bí xài ăn. Mà xài ăn bà mang bàm hình nốt này bà này. Nghĩa đề bình chìa khá nhóm cứ bùn nguồn này. Cả nó bọn khiếu tư xung hòa phùm hai ơi. Ở khá nhóm có chặt tăng bò mòm náy. Ở thời ca lượng nướng chìa mùi nướng phá thà chăn. Phá thà chăn nướng chả tay tạ to xú để tôi đến ở Hà Nội. Chế dùn phong cất chế liêu cất đất chế xìm tích hay chế liêu phong. Được chứ nè, bọn mầm nãy cơ tầng nơi xua tới hai riêng dùn bị ạp. Này phá thả chăn đi hai nàng vô đình ngò nè. Hay nàng ngay để chăm dê thạc chăm dốt bọn chạy xinh tất đắc ở chuối thử cá bọn mầm nãy nâng nâng. Nè, được chứ nè, chế bộ bánh hà thì hiện dùn như dây xa rốc lấy bằng nâng. Who was the superior? Who was it that instructed you to make audio recordings of confessions of Vietnamese soldiers that could be broadcast on the radio? Who gave you that instruction? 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 Bọn xâm xến khan chụp một nhóm đợt tốt chắc chắn bị ngay đập rắm khai xây há mà bọn phụ môn rối chất sắp bầm bay á xong tục mà bọn rối chất sắp bầm bầm ấy khmái bạc các sân kriêm cho mùi dún tục gân cho sân trấy cho sân kriêm nơi thằng ngày xam xam mùi thân ú mà bọn phụ môn rối chất sắp bầm bay. Vì là ngay để ngay phòng ngươi nóng thì hiện này nè tôi chung một vũ đình ngò này mà đó hãy có bằng muốn có bình chí ở nhóm thư tầm nào cá tạm này được chứ này ọt miên xâm xin đi tê cứ bằng nguồn. Đi lưu trực rộng thằng mặt là vậy. We
Merci monsieur le président. Ba som okun lok puthien khnyom sok sdaai te ba kat pat dach parce que dans le khnyom som ka bam phleu muoy pro than neu tam ka bam prach chea sam barang neu khnyom lue pia ta te hien Vietnam ti 1 da tra ban chap luon neu khneu tngai ti 6 makra chnam 1988 ba khnyom chlap rue ko yang meich rue ko kal vi pia da lue khnyom lue ni kho chăng và hai chế trâu bằng phlư ca bà chai đi vinh ở xã xây nó bằng phlư làng vinh ta thể hiện Việt Nam tìm mùi để chạp bàn cho mầm tìm xong phải mùi nó nâu thường ngày nà ọc con lục cà cọng cứ thường ngày bằng mùi mẹ cà rá Thank you for clarifying that. So, was it the year where Vietnamese prisoners arrested and sent to Vietnamese soldiers arrested and sent to S-21 throughout the year 1978? That is from January through December of that year. អរគុណចំនួនពិតប្រកបខ្ញុំអត់ចាំទេប៉ុន្តែច្រើន I want to read to you an excerpt from your testimony in your trial on the 10th of June 2009. This is document B3/525 9:33 in the morning to 9:35 and this is what you said on the subject. Communist Party of Kampuchea used the voices of Vietnamese people and the Vietnamese language for propaganda purpose. Question. Did you therefore direct that the Vietnamese soldiers be interrogated so that they could get material for radio broadcasts? The objective is to turn from the upper echelon, and I myself, I ordered the interrogators to do what it took in order to achieve the objective of the upper echelon, that is, the non-invading Cambodia and Northern Cambodia and Vietnam Chinese Federation. Cambodia, the essence of the confessions of those Vietnamese សារៈសំខាន់នៃការឆ្លើយសារភាពរបស់ជនជាតិវៀតណាមទាំងអស់នោះត្រូវបញ្ជូនទៅអំនួនហើយដូច្នេះហើយអ្វីដែលគាត់ដូច្នេះអ្វីដែលគាត់កែសម្រួលឬក៏អ្វីផ្សេងៗហ្នឹងគឺគាត់បញ្ជូនមកខ្ញុំដូច្នេះគាត់ដែរនៃការឃោសនាការគឺត្រូវបានសម្រេចពីថ្នាក់លើហើយខ្ញុំគ្រាន់តែបំពេញគោលដៅនេះតែប៉ុណ្ណោះសូមបញ្ជាក់ការដកស្រង់ What I wanted some clarification on is that you indicated in your testimony that the confessions of these Vietnamese prisoners were sent to Uncle Nguyen to Nguyen Chia for him to review and that he provided some changes to the confessions. Do you remember that? Do you remember the nature of the changes or comments Nguyen Chia would make about the Vietnamese confessions? Nguyen Chia would make about the Vietnamese confessions. អរគុណដំបូងខ្ញុំសូមសម្ដែងពីការចាប់អារម្មណ៍មួយអំពីដែលលោកព្រះអញ្ញាអានវិញដូចជាសង្កត់ធ្ងន់រឿងប្រជាជនយួនច្រើនជាងទីហ៊ានយួនតាមពិតប្រជាជនយួនឬចាប់បានប្រមាណអ្នកប៉ុណ្ណឹងទេឯចំណែកក្រៅនោះសឹកតែទីហ៊ានទាំងអស់នេះខ្ញុំសូមជូនជាការចាប់អារម្មណ៍ហើយនិយាយអំពីសភាពការពិត
កាលនោះគឺទាហានយួនមកច្រើនណាស់ចាប់បានមកច្រើនណាស់ឯចំណែករឿងមួយទៀតគឺសារៈសំខាន់របស់ទាហានយួននេះយើងទៅសួរធ្វើអីអំពីរឿងស្អីផែនការឆ្លៀនពៀនអីណាស្អីណាណាបញ្ជាមកថ្ងៃប្រមាណអីប្រមាណអត់ទេអត់ចំណេញអត់ប្រយោជន៍ខាត់ទៅពេលដូច្នេះការណែនាំរបស់ខាងលើខ្ញុំក៏ពេញចិត្តនឹងធ្វើដែរធ្វើមិនឲ្យតាគីនិយាយថាគេមកនោះមេឲ្យមកដើម្បីឆ្លៀនពៀនទឹកដីខ្មែរយកខ្មែរនេះដាក់ទៅក្នុងសហព័ន្ធឥណ្ឌូចិននេះផែនការនឹងគឺពិតដែលយើងខំជឿប្រវត្តិសាស្ត្រវៀតណាមគឺអញ្ចឹងក៏យើងធ្វើទៅឯចំណែកយកទៅនឹងគឺខ្ញុំផ្ញើទាំងខ្សែអាត់ថតសំឡេងហើយនឹងខ្សែអាត់ដែលយើងខ្ញុំប្រែទៅផងទៅជូនបងនួនឯចំណែកកាត់កាត់កែតិចតួចណាឧទាហរណ៍អាវុធប៉ណ្ណេះដើមក៏ដាក់ថា20ដើមបើយើងមិនដាក់ថាបើយើងដាក់ថា5 10ដើមក៏ដាក់ថា20ដើមអីប៉ុណ្ណោះកែអញ្ចឹងបន្តិចបន្តួចបន្តិចបន្តួចហ្នឹងដើម្បីកម្ចាត់អាទស្សនៈក្រឹតក្រំដែលខ្ញុំធ្លាប់ធ្វើប្រហែលគឺប៉ុណ្្នឹងអត់ឲ្យលៀងក៏មានកែមែនកែអញ្ចឹងកែអត់ប្រយោជន៍អាភាសាយួនទៅផ្សេងទៅភាសាខ្មែរទៅផ្សេងអស់សំទោះខ្មែរអត់បានថតទេគឺឲ្យខាងបុជគេនិយាយដូចនេះទៅសេចក្ដីអសរឲ្យទេWhen you said he made minor changes, who were you referring to? គាត់ធ្វើការកែសម្រួលតិចតួចហ្នឹងតើលោកនិយាយថាគាត់ហ្នឹងសំដៅទៅលើអ្នកណាគឺខ្ញុំសំដៅទៅលើពូនួនដូចខ្ញុំបានជម្រាបអញ្ចឹងហើយបងសំសេនយើងទៅសមរភូមិបាត់ហើយយូរណាស់ហើយAnd so just that I understand correctly, you sent Vietnamese confessions to Nguyen Chea would make minor changes such as increasing the number of firearms to be higher. Did I understand correctly? Did I understand correctly?ដូច្នេះកែអត្តបទខ្ញុំទៅជាភាសាខ្មែរទុកឲ្យពួកវិទ្យុគេអានទៅតាមចិត្តគាត់តែបន្លឺអាវុធបន្តិចទៅស្អីប៉ុណ្ណឹងDid Nguyen Chea also give you orders relating to photographing and taking some films of the Vietnamese soldiers who were prisoners at S-21? Vietnam ដែលនៅជាប់ឃុំនៅស-21ទេរូបភាពនេះមានបញ្ជាមករូបភាពនេះខាងស-21គេថតដល់ទៅមិត្តប៉ងមកជួយរើសខ្ញុំតើរូបណាត្រូវយករូបណាមិនត្រូវយកបញ្ជូនប្រមាណដើម្បីពេលនោះប្រជុំនៅឥណ្ឌូនេស៊ីនេះពីរឿងអីទេដើម្បីយកទៅបង្ហាញអ្នកដែលគេមកប្រជុំនឹងថាយួនឆ្លៀនពៀនកម្ពុជានឹងមែនអានឹងថតរូបសម21ថតឯចំណែកមិនថតវីដេអូទេថតកុនមកមកថេងគេថតមកថេងនឹងក្មួយប៉ុលពតគេជំនាញខាងថតគេមកថតនឹងហើយដែលខ្ញុំឲ្យមកហោនាំទៅថតទៅសំដែងឆាកថតត្រង់កន្លែងមួយដែលខ្ញុំនិយាយថាខាងកើតផ្លូវ163ខាងជើងផ្លូវមកកតុងដែលពីដើមមានសត្វកពោតហើយនឹងកូនបឹងមួយនោះ
ឲ្យឃើញថាយួនលើកដៃយ៉ាងម៉េចស្អីយ៉ាងម៉េចហើយឯកសន្តានអត់ទេឯកសន្តានយួនដែលរឿងយើងរបស់បានហ្មងនេះមួយហើយមួយទៀតនៅក្នុងស21នោះក៏មានសម្ដែងជាឆាកយួនចូលមកដល់គោរពហើយគោរពអីខ្ញុំឈ្មោះអីស័កប្រមាណស្អីប្រមាណសតថតនៅផ្ទះខ្ញុំកន្លែងខ្ញុំធ្វើការនៅផ្លូវលេខ95ផ្លូវលេខ95ផ្ទះហ្នឹងបែរមុខទៅលិចនឹងមានថតAnd you said that person, the cameraman who came to make this movie was named KAING. Can you explain to the court who KAING was? I ប្រាប់បានទេថា KAING អ្នកថតគាត់នឹងជាអ្នកណាដែរខ្ញុំបានប្រាប់ហើយមិញបានឡើងខ្ញុំសូមបញ្ជាក់ម្ដងទៀត KAING នឹងក្មួយរបស់ប៉ុលពតបកើតគេទៅរៀននៅចិនខាងថតកុនខាងថតគូបអីហ្នឹងWhen you received the instructions from Nguyen Chea about photographs of the Vietnamese soldiers, did he explain what type of people he wanted photographs? Did he give you any further explanations of the people that he wanted shown in these photos? តើគាត់មានប្រាប់លោកថាគាត់ចង់ឲ្យបង្ហាញរូបថតមនុស្សបែបណាដែរទេគាត់ណែនាំជារួមមកអញ្ចឹងប៉ុន្តែជុំមកដល់មិត្តខេងកណិចាត់ចែងមិត្តខេងគេអ្នកចាត់ចែងគេជាងថតកុនស្រាប់សំបីតែការថតនៅនឹងផ្ទះខ្ញុំនោះផ្ទះតាមផ្លូវ95នឹងក៏ដោយក៏ទំលាប់របស់ទាហានយួនវាកាន់មួកធ្វើយ៉ាហើយដល់ទៅមិត្តខេងមិនឲ្យកាន់អញ្ចឹងទេឲ្យកាន់អត់មិនទេខ្ញុំភ្លេចបាត់ហើយអានឹងគេណែនាំអញ្ចឹងគេច្បាស់របស់គេធ្វើអុយដើរទៅថតកុនមិននឹងមិត្តខេងគេជ្រើសរើសព្រីយ៉ាងម៉េចស្អីយ៉ាងម៉េចជាមួយមិត្តអូLet me I want to talk about not about the movies first, but about the photographs ទេខ្ញុំចង់និយាយពីរូបថតសិន That Pong helped you pick. Let me read to you a statement ខ្ញុំសូមអាននៅចម្លើយមួយទៀតរបស់លោកគឺនៅក្នុង The investigation in case 1 this is document 3/5756 this is what you quote ខ្ញុំសូមបញ្ជាក់ថាខ្ញុំសូមបញ្ជាក់ថាសម្រាប់ជនជាតិវៀតណាមទាំងអស់ទាំងទាហាននិងស៊ីវិលគេបញ្ជាមកខ្ញុំថាទី1ត្រូវសួរចម្លើយពួកវាចម្លើយពួកវាទៅបានយកទៅផ្សព្វផ្សាយលើវិទ្យុហើយបន្តមកមុខទៀតទី2of what you had been ordered គឺជាអ្វីដែលគេបញ្ជាមកលោកគឺលោកឆ្លើយដូចតទៅនេះលេខ2 to select ជ្រើសរើស10ទាហានយួន4ទៅ10នាក់ដើម្បីយកទៅថតរូប select those with very ជ្រើសអ្នកដែលមានមុខដូចយួនខ្លាំងពង្រីករូបភាពនឹងទៅជាទំហំ18/24សរ21បានថតរូបហើយប៉ង់ជាអ្នកជ្រើសរើសបញ្ជូនរូបថតនឹងទៅថ្នាក់លើសូមបញ្ចប់ការដកស្រង់ដូច្នេះខ្ញុំចង់សួរលោកថាតើអ្នកណាជាអ្នកបញ្ជាឲ្យលោករើសមនុស្សដែលមានមុខដូចយួននោះតើថ្ងៃមកតើឆ្លើយតបនិយាយលោកអ៊ីនទវីអងតាគីសេJe suis désolé d'interrompre monsieur le coprocureur je voulais simplement avoir les références. Alors ça peut rien ខ្ញុំចង់តែចង់បានឯកសារយោងតែប៉ុណ្ណោះ It's a short
Mr. Witness, who gave you the instruction to select soldiers with very Yuan featured faces for the photographs? អ្នកនាំពាក្យបញ្ជាមកបញ្ជាផ្ទាល់កាលនោះគឺមាត់ប៉ងហើយដំបងដូចបងនួនណែនាំអញ្ចេះឬក៏អត់ក៏មិនដឹងប៉ុន្តែអ្នកដែលមកចាត់ចែងកិច្ចការនឹងគឺមាត់ប៉ងរឿងរ៉ាវដែលខ្ញុំនិយាយនៅក្នុងនោះល្អិតច្បាស់លាស់សពគ្រប់អស់ហើយហើយខ្ញុំគាត់តែថែមពាក្យមួយម៉ាត់មានយួនមួយណាក់មុខដូចយួនសុខសាន្តក៏បានដល់ទៅឈ្មោះថាច់ទេបមាត់ប៉ងទៅអើយថាច់ទេបស្អីអញ្ចឹងបង What happened, Mr. Witness, what happened to the Vietnamese soldiers after their confessions had been obtained and they had been photographed, these movies had been made? What happened to them after that? ភាពយន្តអីហើយតើមានអ្វីកើតឡើងចំពោះទាហានវៀតណាមទាំងអស់នោះជាគោលការណ៍ទាំងទាហានទាំងស៊ីវិលទាំងអស់គឺកំទេច I want to ask you about another reference in the interrogator's notebooks. So if you could take the yellow binder, the yellow binder that's in front of you. And if you can find the place where I've marked with the letter B, Your Honors, this is in the Pon Tui S21 interrogator's notebook. It is document E3834, a Khmer ERN. English 00184 and on this page, if you need some help to find the page, let us know. It has a yellow post-it on it with the letter B and the Khmer ERN 00077476 There is a note. គឺខ្ញុំចង់សួរវាមានកំណត់ត្រាមួយពីអ្នកសួរចម្លើយទៅថ្ងៃ18កក្កដាចិត្តបំបីហើយក្រោមបន្តិចចុះមក I've marked also put a postmark for the letter C at Khmer ERN 0078 And if we can show this on the screen, we have captured number one. Quote, why are we looking for the Yuan? We have captured some Yuan in the northwest, in Tram Muong district. We must set the view clearly that the Yuan will do whatever they must to take Kampuchea. So in the middle, there must be Yuan there too. Point number two,
in the notes. Have we found the yuan or not? Maximum victory equals finding the yuan. Minimum victory equals finding additional trader connections who are yuan agents. My question to Mr. Witness, do you remember providing instructions in 1978 to interrogators on the problem of yuan who had remained and were hidden in Kampuchea and the necessity of finding those people? Do you remember providing those instructions to your interrogators? អរគុណហើយកិច្ចដំណើរការពេលនោះការបកស្រាយនៅក្នុងអត្តបទនេះ វាមិនមែនជាឯកសារបោះមិនទុយទេមិនទុយអត់មានសរសេរឯកសារអីនៅសល់ទេឯកសារនេះដែលខ្ញុំធ្លាប់ឃើញណាតែពីសញ្ញាសម្បងនេះឯងចំណាយឯកសារនេះខ្ញុំមិនដែលឃើញប៉ុន្តែខ្ញុំសារប្រមាណដែលលោកលើកមកមិញខ្ញុំអត់ប្រឆាំងតបទេកិច្ចដំណើរការនេះដើម្បីរកទិញយន្តខ្ញុំយល់ស្របប៉ុន្តែឯកសារនេះខ្ញុំសម្ដែងការចាប់អារម្មណ៍ថាខ្ញុំមិនដែលឃើញ Whose notebook is this if it's not Tui? Person ba mun men che robos Tui ta che robos na dai robos Pon rư ko robos nea na dai Tu Mit Pon te se aikasa muay dai mien sara samkhan Preri anya tuk rohot dol kit banchop sanom rueng khom ban banhang banhang hai banhang khom ta 5 minut ale au khom chlai ta son na na khom tha asom Mit Pon នឹងឯកសារនេះមិនប៉ុនសរសេរតែខ្ញុំអត់បានឃើញទេពីមុនមកដល់ឃើញភ្លាមថាអសមិតប៉ុនព្រិចអាញាសុកចិត្តឯចំណាយឯកសារនេះណាឯដែលខ្ញុំធ្លាប់ឃើញនេះតែពីអាសញ្ញាខាងដើមកាហ្វេកខ្វក់ជាឯកសារបស់មិត្តអ៊ូអឿនឯចំណាយឯកសារតរទៀតនេះខ្ញុំមិនដែលឃើញនឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាខ្ញុំអត់ដែលឃើញហើយក៏ខ្ញុំសូមបញ្ជាក់ច្បាស់ថាខ្លឹមសារ នេះទិសដៅការងារសួរចម្លើយយន្តខ្ញុំអត់ប្រកាន់ទេខ្ញុំអត់ប្រកែកទេគឺទិសដៅអញ្ចឹង Are you sure this is a reference to UN soldiers? ច្បាស់ទេថានេះគឺជាការនិយាយសម្ដៅទៅលើទាហានយួនដែលថា ចាប់យួននៅខាងពេលយួនតែលោកចាំទេថាគេមានចាប់ទាហានយួននៅខាងពេលយួននៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យទេបើនិយាយពីរឿងចាប់យួននៅខាងពេលយប់ក្នុងកម្ពុជាប្រជាធិបតេយ្យខ្ញុំអត់ចាំហើយក៏អាចនិយាយបានថាគ្មានចាប់បានតែពីប្រព័ន្ធដែនកម្ពុជាវៀតណាមប៉ុណ្ណោះ Were you also instructed, in addition to looking for Vietnamese soldiers, to look if there were any Vietnamese nationals or people who had remained behind in Cambodia, and most of the people had left back in 1970 or 75? Were you instructed to look for those people? ខ្ញុំបានសរសេរនៅក្នុងសិក្សាកថាមួយវែង
ន្នយួនដែលកើតឡើងនៅលើទឹកដីកម្ពុជាចប់នៅឆ្នាំ1974គឺនៅពេលនោះលេយន់សំពលពតយកអនិកជនវៀតណាមដែលនៅសល់ប្រមាណនឹងយកទៅស្រុកដើម្បីទៅរួមចំណែកបោះឆ្នោតដល់ពេលនោះពលពតអនណាស់បញ្ជូនទៅដេញថែមហើយប្រហែលជាបាញ់ថែមផងទៅកងទ័ពវៀតណាមទាំងណៃប្រជាជនវៀតណាមដែលនៅទឹកដីកម្ពុជានោះដូច្នេះបានខ្ញុំសរសេរនៅក្នុងសិក្សាកថារបស់ខ្ញុំថាគ្រោះអាសន្នយួនដែលកើតឡើងនៅលើទឹកដីកម្ពុជាចប់នៅឆ្នាំ1974គឺនៅពេលនោះក្រោយមកខ្ញុំអត់ឃើញយួនណាម្នាក់នៅក្នុងអាមានយួនម្នាក់និយាយឲ្យតាមពិតទៅគឺម្ដាយរបស់មិត្តភក្តិខ្ញុំវាជាជនជាតិវៀតណាមតែវាធ្វើបដិវត្តកម្ពុជាចូលបាក់អេជាមួយខ្ញុំទៅព្រៃមុនខ្ញុំផងវាឈ្មោះអាងាឈ្មោះដើមវាយ៉យ៉ាងងាហើយប៉ុណ្ណោះដល់ឈ្មោះវាក្នុងជីវិតជាភេទជនជាតិខ្មែរវាដាក់ហូងាវាអាយុប្អូនខ្ញុំមួយឆ្នាំនឹងម្ដាយវាក៏នៅខ្ញុំជួបក្រោយ75នឹងជួបអាមផ្លេតគាត់អឹបខាងព្រៃកដាមឃើញតែម្នាក់ហ្នឹងឯងក្រៅវានោះដូចមិនឃើញយូរនេះណាទៀតដូច្នេះប្រជាជនយួនគ្មានទេនៅស្រុកខ្មែរនិយាយមកម៉ាត់ទៅចុះគ្មានទេនៅស្រុកខ្មែរក្រោយឆ្នាំ74ជាពិសេសក្រោយ17មេសាគ្មានមានតែវៀតណាមកងទ័ពគេមកបោះទីតាំងនៅដូចខ្ញុំសរសេរនៅក្នុងណែសិក្សាកថារបស់ខ្ញុំហើយគេបោះនៅមុនដំបងគេមកដណ្ដើមរដ្ឋអំណាចខ្មែរកាន់កាប់រដ្ឋអំណាចខ្មែរអានឹងមានខ្ញុំសូមមិននិយាយតបញ្ហានឹងទេពួកអានឹងយើងដេញចេញនៅឆ្នាំ74Well, you said something a little different than one of your OCIJ statements. I'd like to ask you about that, Mr. Witness. In your OCIJ interview E3-1580, Khmer ER-0017-5580, English ពួកគេត្រូវបានសួរចម្លើយហើយបន្តមកទៀតបានបញ្ជូនទៅសម្រាប់ចោលតើលោកអាចនឹកឃើញឡើងវិញទេលោកសរសៃដែលថាប្រជាជនវៀតណាមភាគច្រើនបានចាក់ចេញពីប្រទេសកម្ពុជាប៉ុន្តែមានប្រសមចំនួននៅបន្តរស់នៅក្នុងប្រទេសកម្ពុជាហើយតើវាត្រឹមត្រូវទេថាអ្នកដែលនៅសល់នៅរស់នៅក្នុងប្រទេសខ្មែរនឹងត្រូវបានគេសម្លាប់នៅពេលក្រោយខ្ញុំមិនចាំដូចជាមិនមានបញ្ហានឹងកើតឡើងខ្ញុំមិនចាំនិយាយត្រង់មិនចាំWe may come back if I have time and look at some specific Vietnamese prisoners who were at S21. Just turn now to some questions about your function in reviewing the confessions from your interrogators.When you received confessions that had been drafted by your interrogators, before you sent them on to your superiors, did you review
the accuracy of information, the accuracy of the names of people that were identified in the confessions. And what I want to know is, was one of your functions to try to make sure that the people that were named in these confessions were actually real people and that with the actual positions stated in the document? អរគុណបើនិយាយអំពីឈ្មោះមនុស្សដែលអ្នកទោះឆ្លៃដាក់ខ្ញុំនិយាយអ្នកទោះដែលអ្នកទោះឆ្លៃដាក់ខាងអ្នកសួរចម្លើយនឹងគេពិនិត្យបកគេខ្ញុំមិនដែលឃើញ តាមពិតខាងលើក៏មិនដឹងថាអង្គភាពនេះមានឈ្មោះនេះឬអង្គភាពនោះមានឈ្មោះនោះអត់ទេគឺរឿងនេះគឺអ្នកសួរចម្លើយគេអ្នកពិនិត្យឯចំណែកខ្ញុំយកមកមើលតํานារឿងជាពិសេសអ្នកណាដែលបងសុនសិនក៏ចាប់អារម្មណ៍ខ្លាំងក៏តាមដានខ្លាំងខ្ញុំគូសខ្លីៗៗៗហើយខ្ញុំចាជូន ចម្លើយដែលខ្ញុំគូសបានទៅខាងក្នុងច្បាស់ជាងគេគឺចម្លើយបោះកងគៀនពីដើមមកមនុស្សនេះធ្លាប់ចុះទៅខាងតំបន់ 25 ບາງກູ້ຕິດນະບາງກູ້ຕິດນະໂດຍຈໍາລາຍລົງມຸຍຫາຍຊູນນຸຄົມຕາເສີຖານີ້ວີឆ្លើយຖາວີຈຽກຂ្សែກົກມັນຕັ້ງໃຫ້ດອລືບ້ອງບ້ອງຄິວກະຕາເສີຖາໃສ່ກຸບຊູນບ້ອງພຕອລນັ້ນລົງມຸຍຫາຍຊູນກຸບຊູນບ້ອງພຕອລອາດສໍາຄັນຄົມອັດຕອນບານອ່ານເດ គ្រប់ជួនបងអានមុននេះទៅសេះទៅបងប៉ុលដល់ទៅបងប៉ុលសេះចាមកវិញឲ្យមិនខៀវតាមដានដោះស្រាយបញ្ហានេះជាមួយបុព្វានឹងរបៀបអញ្ចឹងសរុបមកវិញនិយាយពីទួលនីតិរបស់ខ្ញុំមានប៉ុណ្ណឹងសង្ខេបខ្លីរឿងដែលគេឆ្លើយនៅក្នុងនោះអត់ហ៊ានឋានៈពិតណាមិនពិតទេសង្ខេបខ្លីដូច្នេះសរុបមកវិញសំណួរលោកព្រះអញ្ញាមិញថាមានពីនិតទេ My question to you is អរគុណ រឿងនេះវាផ្សព្វផ្សាយពេញសំភៃមួយ ឧទាហរណ៍អ្នកឆ្លើយម្នាក់ឆ្លើយដាក់បងភឹមបូពីលេខាបូពីលឺដូចនេះសម្បងគេសួរខ្ញុំតើស្ដាប់ទេឲ្យគេសួរតទៅទៀតទេខ្ញុំសួរទៅមេ បើមេថាឲ្យឆ្លើយតទៅទៀតឆ្លើយដូច្នេះឯកសារណាដែលមានឆ្លើយដាក់បងភឹមជាឯកសារដែលខ្ញុំសរសេរអក្សរស
ឲ្យដៃខ្ញុំហើយខ្ញុំវងជុំវិញឬក៏ខ្ញុំគូសប្រអប់ជុំវិញអសសនោះមានសល់ទៅឥឡូវសញ្ញាសញ្ញាបែបនេះដូច្នេះរឿងស្អីដែលចម្លែកគឺអញ្ចឹងឯចម្លែកមិនអឿនក៏មានរសេរមួយគេថាបើខ្មាំងឆ្លែកដាក់អ្នកធំពេកឲ្យសួរបងឯលិចដូច្នេះវាផ្សព្វផ្សាយទូទៅហើយក្នុងនោះបងឯលិចនេះគឺមិនខោដូច្នេះគឺសួរយោបល់សិនបើកាលណាសួរបានម្ដងហើយគេអនុវត្តហើយឲ្យស្ដាប់គេអនុវត្តឲ្យស្ដាប់បើមិនឲ្យស្ដាប់ទេគេអនុវត្តមិនឲ្យស្ដាប់គេមិនស្ដាប់អានឹងគេទម្លាប់ការងារនឹងនោះអរគុណបាទឥឡូវនេះដល់ពេលសម្រាប់ហើយអរវាប្រកាសសម្រាប់ហ៎ចូលទេអាចច្រឡំវាបាទជួយបន្តតិចចុះThank you Mr. President Let me turn to a new subject. The 20 minutes we have here today, I want to ask you a few questions about Mr. Khieu Samphan. To make clear, I want you to provide this answer based on the knowledge you had during the time of the Democratic Kampuchea regime when you were the chairman of Invest21. What positions did Khieu Samphan have in the party between April 1975 and January 1979? គិតពីថ្ងៃ17មេសា1975ដល់ថ្ងៃ6មករា1979ការផ្សាយជាចំហតាមរយៈវិទ្យុគឺបងខៀវសំផនជាប្រធានគណៈប្រធានរដ្ឋបាទកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែជាក់ស្ដែងគាត់ជាប្រធានគណៈកម្មាធិការមន្ទីរជុំវិញមន្ទីរមជ្ឈមI want to read to you Sabrina Rong this is a statement you gave នេះគឺជាចម្លើយដែលលោកបានឆ្លើយនៅខែឧសភា1999 before the time you were being prosecuted by this court មុនពេលដែលលោកត្រូវបានសាលាក្តីខ្មែរបានចោទប្រកាន់លោកហើយនៅក្នុងខែឧសភា1999គឺឯកសារ0014098908 this is what you told the interviewer back that in 1999 he was a full rights member of the central committee of the communist party of Kampuchea in an administrative role he was both head of state and chairman of the central committee office and of the quote so as of 1999 how did you know that Khieu Samphan was the chairman of the central committee office
នយោបាយរបស់បកគមនីកម្ពុជាលីខ្ញុំមិនដែលនិយាយប្រធានគណៈកម្មាធិការមជ្ឈិមបកទេប្រធានគណៈកម្មាធិការមជ្ឈិមបកមានតែម្នាក់គាត់គឺបងប៉ុលឯកំណៃបង្ហែមក្នុងជួរបកទាំងមូលគេដឹងថាគាត់ជាប្រធានគណៈកម្មាធិការមន្ទីរនានាជុំវិញមន្ទីរមជ្ឈិម នេះខ្ញុំនិយាយអញ្ចឹងដូច្នេះការនិយាយជាទូទៅគឺអញ្ចឹងឯចំណែករឿងមួយចំនួនដែលខ្ញុំលើកឡើងជារឿងពិតតែខ្ញុំកាលនោះមិនឆ្លើយរួចរឿងទី 1 ខ្ញុំកាលពីខែ4ឆ្នាំ1977គេចាប់ជួជិតហៅស៊ីយកមកមន្ទីរស21ខ្ញុំកត់ថាំងចាប់ជួជិតហៅស៊ីយកមកមន្ទីរស21ខ្ញុំសង្ស័យតាម៉ុកកត់សងសឹករឺក៏គាត់ធ្វើបាបបងស៊ីខ្ញុំសួរប៉ងមិត្តប៉ងគេឆ្លើយថាយី21បងប្អូននឹងលំបាកណាស់ណាពេលចូលទៅប្រជុំជនអីនឹងធ្វើកំមឹងអត់ឆ្លើយអត់និយាយអីថ្ងៃនោះបងប្អូននៅកន្លែងទេតែបងប៉ុលបែរជាឲ្យអញ្ជើញបង្ហែមចូលទៅប្រជុំអានឹងថ្ងៃចាប់បងស៊ីនេះជាបញ្ហាមួយដែលខ្ញុំលើកហើយខ្ញុំអត់ទន់យល់មិនដឹងជាយ៉ាងម៉េចទី 2 ដែលខ្ញុំលើតែខ្ញុំមិនដឹងឆ្លើយយ៉ាងម៉េចទាន់នៅពេលរយៈកាលស៊ើបអង្កេតថ្ងៃនោះព្រះអាជ្ញាខ្មែរយេចរិយាសួរខ្ញុំថាខៀវសំផនមិនមែនជាសមាជិកអចិន្ត្រៃយ៍មជ្ឈិមបកទេម៉េចក៏ប្រជុំអចិន្ត្រៃយ៍ 9 ដល់ 10 លើកមានមុខខៀវសំផនដល់ 7 លើកហើយខ្ញុំថាខ្ញុំមិនដឹង ហើយរឿងមួយទៀតនៅពេលដែលបងសុនសេនអញ្ជើញទៅសមរភូមិបាត់ទៅអ្នកដែលសញ្ញាសម្បត្តិដើរផ្លូវឲ្យស21គឺបងបង្ហែមដោយប្រៃឈ្មោះខាងខាងឈ្មោះលោកខាងបងខាងសម្បត្តិនោះខ្ញុំឆ្លើយហូហែមកឲ្យអាចនៅជាផ្ោះតាំងរហូតឥឡូវព្រោះខ្ញុំមុននឹងដើរទៅណាអូនខ្ញុំទុក សម្បត្តិនឹងឲ្យមិត្តមិត្តទីកាន់កាប់ពេលណាខ្ញុំត្រូវការហັບខាងលើហើយទៅខ្ញុំឲ្យមិត្តទីយកសម្បត្តិនឹងមកឲ្យខ្ញុំបានខ្ញុំដាក់បបាក់ដើរចេញទៅនេះដល់ខ្ញុំពិចារណាចុះឡើងខ្ញុំថាអត់ទេបង្ហែមសមាជិកអចិន្ត្រៃយ៍អត់ទេសមាជិកការិយាល័យនយោបាយមជ្ឈិមបកបានខ្ញុំនិយាយមកមួយទៀតនៅសម័យស៊ើបអង្កេតខ្ញុំនិយាយម្ដងទៀត ខ្ញុំថានៅក្នុងប្រទេសទាំងអស់ដែលបវណ្ណៈអធនកម្មអំណាចគេតែងមានអង្គភាពមួយឈ្មោះហៅថាការិយាល័យនយោបាយមជ្ឈិមបកក៏ប៉ុន្តែបកគណៈកម្ពុជាដូចមិនឃើញបញ្ជីនោះសោះសហចៅក្រុមសើបអង្កេតកាលនោះមកសាយលឺម៉ុងហើយនឹងឯកឧត្តមយុវនលេងទាំងពីរអ្នកនៅស្ងៀមអត់ឆ្លើយខ្ញុំបានខ្ញុំគិតថាអូបញ្ជីនឹងប្រហែលជាមាន ប៉ុន្តែការិយាល័យសហជាក្រុមសើបអង្កេតມັນបង្ហាញជាសាធារណៈឲ្យខ្ញុំឃើញខ្ញុំគិតតែប៉ុណ្ណឹងទេដូច្នេះបញ្ហា3នេះដែលកើតមានឡើងហើយដែលខ្ញុំកាលនោះដំបូងសួរមកភ្លាមវ៉ាប់ខ្ញុំឆ្លើយអត់រួចហើយដែលឥឡូវខ្ញុំសូមនិយាយអញ្ចឹងដោយឃើញឯកសារផ្សេងទៀតវាបញ្ជាក់ផង Thank you.
I understand that some of these organizations or committees, different people use different terms for them. So I want for us to be absolutely clear about what we're talking about here. You started your testimony about Khieu Samphan by indicating that he was the chief of a committee of the center of some nature. I read you an interview from 1999, the way it was translated in English, here was chairman of the Central Committee Office. You just referred to the Political Bureau of the Center. What was the exact terminology of the office or committee that Khieu Samphan was the chairman of? Pour une question de transparence vis-à-vis du témoin qui a plusieurs reprises remis en cause cet entretien avec Nadia, peut-être en dehors de la date, expliquer quelles étaient les circonstances de ce premier entretien, parce que si on doit lui opposer les termes précis de cet entretien, il faut se rappeler ce qu'il a dit à propos de ce document. Donc, ce n'est pas une objection en tant que telle, mais simplement l'importance de souligner aux témoins qu'il s'agit bien de l'entretien avec Nathaya. That's actually incorrect. This is not an interview by Nate Baer. I believe it was done by the United Nations Human Rights Commission at the time. So that's simply incorrect. The witness has said many things since 1999. Please tell me, what was the entity? What is the exact name that you would like to use of the entity that Khieu Samphan was chairman of, that Suvasi alias ដែលថាស៊ូវ៉ាស៊ីហៅឌឿនធ្លាប់ដែលធ្លាប់ធ្វើជាប្រធានមន្ទីរនេះអញ្ចឹងសូមលោកប្រើប្រាស់ឲ្យបានច្បាស់មើលគេប្រើអង្គភាពឈ្មោះអីហើយពាក្យពេចន៍អ្វីឲ្យចំ ខ្ញុំ សូម និយាយ ដោយ ត្រង់ នេះ ចុះ ស៊ូវ៉ាស៊ី ហៅ ឌឿន មិន មែន ជា បក្កជន ជា ទី ទុក ចិត្ត របស់ មជ្ឈិម ទេ គេបំបីយកសឿវ៉ាស៊ីហៅឌឿននេះឲ្យចេញដាច់ពីកុយធួនតែនៅក្នុងមន្ទីរនងដូច្នេះនីតិដែលស័កសមសម្រាប់សឿវ៉ាស៊ីហៅឌឿនឌឿននៅពេលនោះគឺប្រធានមន្ទីរមជ្ឈិមគ្រប់គ្រងលើការងារបច្ចេកទេសនៅក្នុងមន្ទីរមជ្ឈិមនឹង ប៉ុន្តែដល់ក្រោយមកការស៊ើបអង្កេតទៅវាច្បាស់គេចាប់ជាពិសេសគេចាប់ក្រោយដែលចាប់កុយធួនចាប់កុយធួននឹងមិនស្រមិញខ្ញុំនិយាយកាលបរិច្ឆេទដូចច្បងច្បល់ចាប់គាត់នៅថ្ងៃ25ខែមករាឆ្នាំ1976 ហើយដល់ថ្ងៃ31ថ្ងៃ1គេចាប់ថ្ងៃ1កុម្ភៈគេចាប់ពួកឧត្តមមករាប់ទាំងសិបមកចូលក្នុងដូច្នេះក្រោយពីពេលដែលចាប់នឹងមកកុយធួនឆ្លៃហើយបានគេទៅចាប់ឌឿនយមទៀតដូច្នេះសឿវ៉ាស៊ីហៅឌឿននេះតួនាទីនេះជាតួនាទីឧបកិច្ចមួយរយៈពេលនេះបើតាម ការជាក់ស្ដែងឯចំណាយបងខៀវសំផននេះគេចាត់តាំងគាត់ជាប្រធានគណៈកម្មាធិការមន្ទីរនានាជុំវិញមន្ទីរមជ្ឈិមដូចយើងឃើញផ្ោះតាំងមកជាក់ស្ដែងស្រាប់គាត់គ្រប់គ្រងក្រសួងសេដ្ឋកិច្ចសំទោសក្រសួងពាណិជ្ជកម្មក្រៅប្រទេសរបស់បងរិទ្ធ គាត់គ្រប់គ្រងឃ្លាំងរដ្ឋមន្ទីរឃ្លាំងរដ្ឋ
នៅលើគាត់ក្រសួងខាងរដ្ឋគឺនៅលើគាត់ទៀតគ្រប់គ្រងពួកនឹងហើយគ្រប់គ្រងបើតាមខ្ញុំចាំអានក្រៅផ្លូវការទេរបស់របរមកពីក្រៅប្រទេសគាត់ចៃតែឲ្យមូលដ្ឋានគឺនៅលើគាត់មិនសិនបូមទឹកស្អីស្អីនេះក៏នៅលើគាត់នេះវាផ្សេងអំពីទូនេតិរបស់សឺវ៉ាស៊ីហើយឌឿននឹងមើលតែឯកសារមើលសក្តារទេខ្ញុំឆ្លើយថាសឺវ៉ាស៊ីហើយឌឿនវាស៊ីតែក្តារទេ And did you know about the position that you talked about? ខ្ញុំនិយាយឲ្យត្រង់ក្រោយនោះខ្ញុំអត់ដែលបានជួបសឿវាស៊ីហៅឌឿនទេពិតមែនខ្ញុំជួបកាលពីខែ10 1967នៅពេលដែលខ្ញុំនៅជាមួយកុលធួនពេលនោះកុលធួនហៅឌឿនយកទៅធ្វើការដល់ក្រោយមកឌឿនមកនៅភ្នំពេញខ្ញុំអត់ដែលបានជួបទេ ក៏ប៉ុន្តែគ្រាន់តែដឹងតាគាត់គិតគូត្រឹមតែការងារមន្ទីរមិឈឹមមានដាក់ទីឡូមានស្អីសម្បត្តិឆ្លងឆ្លើយសារមកពីនេះសារមកពីនោះអីគាត់រក្សាទុកអានេះការងាររបស់មន្ទីរមិឈឹមគាត់រក្សាទុកគាត់រាយការណ៍ឲ្យពេលដែលប៉ុលពតប្រជុំនៅអាចហៅសឺវ៉ាស៊ីហៅឌឿនទៅចូលដែរ I want to again know that it's difficult 30-40 years later. During the regime that where he was responsible for logistics and communications. សូមបញ្ជាក់ថាទីមួយក្រសួងពាណិជ្ជកម្មរដ្ឋនេះជាក្រសួងមួយធំក្រសួងពាណិជ្ជកម្មរដ្ឋនេះកាន់កាប់ដោយប្អូនថ្លៃបងយុនយ៉ាតឬក៏យើងនិយាយថាប្អូនថ្លៃប្អូនថ្លៃបងសំសេនខ្ញុំហើយនឹងបង្រឹតនេះរាប់អានគ្នាខ្ញុំធ្លាប់ចេញចូលតែម្ដងបានជាខ្ញុំដឹង ហើយផោះតាំងមកក្រោយមកវិញ្ញាអក្សរដែលបង្រឹតនោះអ្នកអាកដាស់ដែលបង្រឹតប្រើរាយការណ៍ទៅជូនបងខៀវសំផននេះជាកដាស់ដែលខ្ញុំឃើញជាកដាស់ដែលបង្រឹតយកមកពងអួតមិត្តបងនៅពេលដែលមិត្តបងឲ្យខ្ញុំជូនទៅជួបបង្រឹតទៅញោមកដាស់នឹងជាកដាស់ពលាកដាស់ហើយពេលមកខាងទៀតគេបោះពុំរួចទៅហើយកាត់យកអាកដាស់ដែលគេប្រើហើយមួយចំហៀងនោះយកមក ធ្វើសេចក្តីរាយការណ៍ធ្វើឯងនេះប៉ុណ្ណឹងកាលនោះគាត់និយាយប្រាប់ថាអានឹងទុកធ្វើណែឲ្យក្មេងៗវារៀនកងតាប៊ីកណេនីហើយដល់ស្រាប់អមដល់នេះឃើញគេបង្រឹតគាត់យកមកប្រើឯងសម្រាប់រាយការណ៍ជូនបងឯមនេះប៉ុណ្ណឹងខាងក្រសួងនេះឯងចំណែកខាងឃ្លាំងរដ្ឋថ្ងៃ6មករាវិលៀមម៉ង 10 នៅពេលដែលមិត្តលីនឲ្យខ្ញុំទៅជួបបងធ្វើការជាមួយបងខ្ញុំស្មើតែទៅជួបពនួនដល់ទៅឃើញបងហែមក៏នៅអង្គុយហើយមកស្រាប់មនុស្សជុំវិញប្រមាណអ្នកដល់ទៅមានក៏អីមួយទៅណេមិត្តលីនគេរុញស្មើខ្ញុំមកចូលទៅហើយខ្ញុំអត់ដែលធ្វើការជាមួយបងហែមទេ
ដល់ចូលទៅបងហែមមិនទងាយចូលខ្ញុំផងអត់នឹងហៅឲ្យអង្គុយទៅដល់ចូលទៅក៏និយាយតទៅទៀតដល់ទៅបងហែមក៏និយាយតទៅទៀតក៏ថាមិត្តកុំព្រួយទាំងអស់គ្នាកុំព្រួយភ័យផ្អើលអីពីរឿងយួនចូលមកដល់ភ្នំពេញអត់ទេមិត្តរឿននឹងមិត្តសានគេទប់ទល់មិត្តនៅនឹងណោធ្វើការងារតទៅទៀតខ្ញុំក៏រងចាំអើខ្ញុំក៏ចង់ចាំពាក្យសម្ដីនឹងនៅក្បែរខ្ញុំនឹងមិត្តរឿងពេលដែលខ្ញុំចូលដល់គេទាញកៅអីមកឲ្យខ្ញុំអង្គុយបានថាអូមិត្តរឿងក៏ធ្វើការជាមួយបងហែមដែរនៅក្រមបញ្ជារបស់បងហែមដែរមិត្តរឿងខាងក្លៀងរដ្ឋក្រសួងក្លៀងរដ្ឋហើយពេលសវនាការនឹងមានអ្នកខ្លះដេញដោសួរថាមិនឯងក៏នៅឃើញគេទៅលោកឯងក៏នៅឃើញគេទៅអង្គុយក្បែរណែអូបងមិត្តរឿងធ្វើអង្គុយនឹងមិនក៏ណែមិនឯងថាធ្វើការក្រមបញ្ជារបស់បងហែមធម្មតាទេក្នុងបកកុម្មុយនីកម្ពុជាមេធំប្រជុំម្ដងមិនដែលប្រជុំអ្នកណាក្រៅពីនោះទេកាយវិកូនចៅរបស់ខ្លួននៅស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនទេនេះមិត្តរឿងOkay, we'll come back, and I want to ask you about this meeting you had with Rong Khnyom before we break. You mentioned Pong, and so I want to ask you about what was Pong's position in the center office at KAING? What was Pong's position in the center office at KAING? And can you explain the difference between the position that Pong had and the position that Khieu Somphorn and Suvasi had? We look moon. Khieu Somphorn had Pong and Suvasi had done it.គេចោះមកជួបខ្ញុំនេះពនួនណែនាំថាមិត្តប៉ងអាចចោះទៅជំនួសខ្ញុំបានពេលខ្លះដែលខ្ញុំចាត់តាំងទៅដូច្នេះក្នុងករណីដែលគាត់ចាត់តាំងមកគាត់ចោះមកបានរឿងរ៉ាវអីមួយចំនួនមិត្តអាចរៀបការជូនឲ្យមិត្តប៉ងបានតាមរយៈមិត្តប៉ងបានខ្ញុំក៏គិតថាគេជាជំនួយការណែនេះជាណែប្រធានមន្ទីរមជ្ឈមហើយប៉ុន្តែដល់តាមពិតឃើញឯកសារនៅស21គេប្រធានក្រសួងស71ដែលគេទៅក្នុងនាមគេជាក្រសួងស71នេះនិយាយអំពីការងាររដ្ឋបាលក៏ប៉ុន្តែទួលនីតិគេក្នុងបកខ្ញុំដឹងយូរហើយមិត្តប៉ងជាសមាជិកជំនួយការមជ្ឈមគណៈជំនួយការមជ្ឈិមនេះមិត្តប៉ងជាបុគ្គលទី1ធំជាងគេទាំងឯងធំជាងជាងអនទៅទៀតOne last question before we break. Did you ever talk to you about Khieu Somphorn? រឿងដែលខ្ញុំចង់ចាំបំផុតគឺរឿងដែលប៉ងប្រាប់ខ្ញុំថាថ្ងៃប្រជុំចាប់បងស៊ីលេខាប្រចាំនឹងគឺបងខៀវសំផនត្រូវបានបងប៉ុលគាត់ហៅទៅប្រជុំដោយមិនហៅវ៉ុនវេតនេះរឿងដែលខ្ញុំចាំបំផុតឯចំណាយរឿងផ្សេងទៀតខ្ញុំមិនដឹងទេប៉ុន្តែរឿងដែលប៉ងនិយាយជាមួយខ្ញុំហោហែសពរឿងសពរាវប៉ងចូលទៅដល់អាយកន្លែងគូឆ្លាក់របស់ខ្ញុំពួកអ្នកទោះក៏ឃើញពួកកងការពារក៏ឃើញមិត្តប៉ងដូច្នេះគេស្គាល់ប៉ងច្រើនមិនត្រង់ដែររឿងមិត្តប៉ងនិយាយពីបងខៀវច្រើននិយាយអាក្រក់ពីបងខៀវបន្តិចព្រះអញ្ញាជ្រាបនៅចាំហើយ
rương con tộc ác ca miền mà nó mà nét chúng ta tỏ ê đôi trong đề ca ôi tô mát đấy miền mà nó mà nét chúng ta tỏ vì đám chỉ nét bác bó của bà khóc rồi bó luôn nó tỏ nâng đá chúng ta đám khiếu giọt sơ vật ê giọt sơ vật sẽ rây vật đấy prai mới chỉ chúng ta tỏ vì nét nâng chúng mới bị lầm khớt khốn bởi ác phá hóa thì chốt nó cái chè hãy chốt chốt màu chúng mới nâng cầm bởi chế tập tay đó là hát bác tối và lăng lưu ác ca chúng mới nâng elico mũi của bác ruột từ thầy chân lăng lưu elico mũi tiết đánh đánh mình toàn bê lưng hai để mình bắn mọi người bật nhầm thà mình mết có bóng à tol bóng khiếu có bóng sao ta là o từng o ra lấy à tol bật nít không lư này bóng gì mà đòn vì đường nâng vì đường à cọ vì này được chưa này đường mình bóng cận gì chúng mình sống ăn sinh chay thì vì huyệt bị can chẳng và này đường cho mũi bóng hám ông bị bóng hám cận gì thà mà đón được ngay để trong này trồng chăm tới hà lợi bà ô quân bà xăm là ca nơi rồi sẽ nơi thường đi đó về xâm ra hơi ông bà gặp ạ cái chăm là ca xạ mà là ca xâm ra thân này chẳng biết xăm ca lực từ một tổ thuê nơi thường sẽ ấy ngày ông kia thì đã buôn khai mịt tuần này cho năm bị bọn đọc vào muối đây là chập đang bị mong vụn rực xăm là ca nơi thường sẽ ấy ông nhà bè nâng phương xăm là ca xác đọc một tổ xác đọc thầy cam xạ xây căng kỳ yêu hệ đôi thông phí kỳ trí riêng nâng chương chỗ ruông tam phê vô liếc bàn cầm nọt đi ông nhà bè ở quân nơi lộ xạ xây สักไคกรรมสัมมนาการสดับสักไคกรรมบ่ลูกក្នុងថ្នាក់ជាសាក់សីនៅបន្តជាប់នៅឡើយទេអង្គជំរះក៏ហើយជឿលោកឲ្យមកបន្តផ្ដោតសក្ខីកម្មនៅថ្ងៃស្អែកទៀតហើយប្រកបឲ្យអនរៈជឿគុំខាំងនាំខ្លួនជន់ជាប់ចោតនៅពីរូបនិងលោកសាក់សីត្រឡប់ទៅកាន់មន្ទីរគុំខាំងនៃអវតកោវិញចុះនិងប្រកបឲ្យនាំខ្លួនជន់ជាប់ចោតនៅពីរូបរួមទាំងសាក់សីត្រឡប់មកចូលរួមសัมมนาการនៅថ្ងៃស្អែកឲ្យបានមុនមកប្រមុនព្រឹកហើយលោកសាក់សីកាំងកាអ៊ីបង្កប់ឲ្យនាំខ្លួនគាត់មកកាន់កន្លែងផ្ដោតសក្ខីកម្មនៅក្នុងបន្ទប់សัมมนาการនេះនៅវេលាម៉ោង 9 សម្រាប់ចុះ